អាឡូចាប់ពីថ្ងៃស្អែកទៅអាហារនៅធានយូត្រូវតែឧបត្ថម្ភទាំងអស់ខ្ញុំលើថាអាហាររបស់ពួកយើងពេលនេះគឺបានផ្ដោតពីការិយាល័យធំមើលទៅវាដូចជាអ្នកស្រីសៀវគេធ្វើការទីនេះដែរប៉ិតឬក៏ខ្លាំងខ្លាំងតែជាណាបាទប៉ិតជាអញ្ចឹងមែននោះយើងធ្វើខ្លួនឲ្យស្អាតទេក្រែងលោកបានខ្លាយទៅជាមិត្តភក្តិរបស់អ្នកនាងសៀវផងអស្ចារ្យណាស់មានអាហារញ៉ាំគឺបានបង្កើនកម្លាំងមួយបន្ថែមទៀតហើយហើយថែមទាំងបានសន្សំប្រាក់ទីបងគីអូយប៉ិតជាអស្ចារ្យខ្លាំងណាស់អីចាលិនសៀវមិនបានជាប្រអប់បាយឯងមានបង្គីហើយពួកយើងមិនក៏អត់មានមែនហើយមែនហើយរបស់ខ្ញុំក៏គ្មានដែរហើយមិនបានជាប្រអប់បាយនាងមានបង្គីតែម្នាក់ឯងនោះមិនបានជាមានរឿងបែបនេះតែចាំមិនណឹងទាំងអស់គ្នាមើលចាស់បាយរបស់លិនសៀវល្អជាងយើងណាស់តែនាងនេះណាជាមិត្តភក្តិរបស់ច្បាយមែនដែរទេតែគាត់គឺជាមិត្តភក្តិរបស់សិនឈូឆេងដែរឬយ៉ាងណាបានហើយបើមិនដូច្នោះទេថ្ងៃនោះសិនជូឆេងក៏មិនចូលការិយាល័យលោកប្រធានដែរអញ្ចឹងបានជាគាត់មើលថែខ្ញុំបានល្អយ៉ាងនេះអើច្បាយតូចខ្ញុំបានធ្វើតាមច្បាយប្រាប់ហើយអង្គទេថានាងលីននោះតាក់តងជាមួយលោកគូមើលទៅតំណែងតំណងដូចជាមិនធម្មតាសោះតាំងតែពីអ្នកនាងលីននឹងចូលមកគឺមើលថែខ្លាំងណាស់ណាសំបីតែបង្គាក៏មានតែគេដែរបើសិនជាគិតអតីតដល់ទេពួកគេទាំងពីរអ្នកប្រហែលជាតាក់ទងគ្នាហើយមើលទៅស្អាតដែរអ្នកតាហ៊ានតាក់ទងលោកហួយផងធ្វើឲ្យការិយាល័យរញ៉េរញ៉ៃគាត់តែបដៅនាងតែនេះចង់ធ្វើអីតាអាចារ្យលិនសៀវលោកហួយណាស់រៀបការរួចហើយនេះនាងមិនចេះខ្មាស់គេទេអីលួចធ្វើជាស្រីកំណាន់របស់គេទីនាងនិយាយស្អីខ្ញុំមិនបានធ្វើឡើយបើសិនជាមិនមែននោះហេតុអីក៏មានតែនាងពួកយើងមិនមានអញ្ចឹងតែខ្ញុំមានប្តីហើយអ្នកណាមិនដឹងនោះថាប្តីរបស់នាងជាអ្នកក្រីក្រគ្មានប្រយោជន៍នោះទេនេះនាងហ៊ាននិយាយបែបនេះទៀតមែនទេលិនសៀវខ្ញុំមិនឲ្យនាងរស់នៅសុខទេកើតអីទៅគេខាងឆ្កែញីទាំងអស់នៅក្រុមហ៊ុនពួកគេនិយាយថាលោកហួយតាក់តងជាមួយខ្ញុំហើយនាំគ្នាប្រុតចែកខ្ញុំទីថាម៉េចគេនិយាយបែបហ្នឹងឯងចាំបងទៅប្រាប់ពួកគេមិនអីទេបងជាសន្តិសុខទៅធ្វើអីបានបើផ្លេចចាប់ទេមនុស្សទាំងអស់មនុស្សគ្រាន់តែចូលចិត្តមើងងាយអ្នកដតីទេមកនេះតែថ្ងៃនេះគឺមានមហូបឆ្ងាញ់ខ្លាំងណាស់នៅក្រុមហ៊ុនថ្ងៃនេះគឺមានចែកបង្គាឲ្យបុគ្គលិកញ៉ាំទីអូនគឺទុកឲ្យបងញ៉ាំដែរហើយអូនយកវាមកធ្វើស្អីទៅអ្នកនៅកន្លែងធ្វើការគឺនិយាយថាបងគឺជាអ្នកក្រខ្លាំងណាស់អូនគិតពីបងហើយអូនគិតថាបងប្រហែលជាមិនធ្លាប់ញ៉ាំបង្គាឡើយតើអូនទុកឲ្យបងញ៉ាំមកចំណែកទៅក្រៃអូនចូលមកឲ្យបងញ៉ាំហ៎បានចឹងបងញ៉ាំខ្លួនឯងតែលើកនេះពិតជាបរាជ័យមែនហើយពេលគឺជារបស់ដែលប្រិយខ្ញុំឲ្យខ្ញុំឯងគិតថាប្តីឯងមានការងារធ្វើឲ្យខ្ញុំជាយ៉ាងម៉េចតែចំណែកឯងវិញប្រាក់ខែក៏តែងក្រុមហ៊ុនមន្ត្រីការមនុស្សគួរឲ្យខ្ពើមដោយឯងបុគ្គលិកដែលមិនចេះខ្មាស់គេអ្នកទាំងអស់គ្នាហ៊ានថាឲ្យខ្ញុំផោះខ្ញុំនិយាយតាមត្រង់តែមិនជឿខ្ញុំក៏មិនដឹងធ្វើម៉េចដែរឈប់ភ្លាមមិនយ៉ាងអាចទៅស្រួលស្រួលនាងកញ្ចក់មិនសោះណាឈប់ភ្លាមណាស្គមតើតើអូនធ្វើស្អីនឹងហ៎បើជាមកឈួតនៅក្រុមហ៊ុនបែបនេះអ្នកណាជាលិនសៀវតើខ្ញុំនេះហើយតើមានអីឲ្យខ្ញុំជួយតើអ្នកស្រីជាអ្នកណាហេតុអីបានជួយខ្ញុំនោះខ្ញុំជាអ្នកណាហ៎
ខ្ញុំជាប្រពន្ធប្រធាននាងនាងគឺជាស្រីកញ្ជ្រោងដែលហ៊ានតាក់ទងប្តីយើងមែនទេអាយ៉ាព្រះអើយប្រពន្ធលោកប្រធានតាប៉ិតជាគួរឲ្យខ្លាចខ្លាំងណាស់បន្តិចទៀតមានរឿងល្អមើលមិនខាន់ឡើយមែនហើយប្រកាសជារឿងធំណាស់លោកប្រធានអ្នកស្រីនិយាយពីអីខ្ញុំមិនយល់ទេនៅក្នុងក្រុមហ៊ុននេះអ្នកណាក៏ដឹងរឿងដែរថាខ្ញុំជាស្រីរបស់ប្តីអ្នកស្រីមានផតតាំងទេចង់បានផតតាំងអីនាងស្លៀកនេះយ៉ាងហោចណាស់20000ទៅ30000យន់វាមើលទៅមិនថ្លៃពេកទេតែវាក៏មិនថោកពេកដែរបងផ្លៃខ្ញុំទិញឲ្យមែនទេមានអីដែលត្រូវពាក់ព័ន្ធជាមួយលោកហួយតាវាជាអាប់ប្តីខ្ញុំទិញឲ្យតា